ទាំងកាដូឲ្យបានលុយប្រាក់ខែមួយខែពេញទៀត កុំឲ្យទូរស័ព្ទអស់ថ្មដូចខ្ញុំ ថ្ងៃនេះខ្ញុំមករកអ្នក follow ឲ្យកាដូឲ្យឲ្យលុយប្រាក់ខែមួយខែពេញទៀតនៅវិទ្យាល័យជាស៊ីមឈុកវ៉ា ស្គាល់សូលីកា មាន follow បងអត់ អស់ថ្មកុំឲ្យទូរស័ព្ទអស់ថ្មដូចខ្ញុំ សូនកនិកា អឺអត់ follow សោះ ផ្ដាំផ្ញើថាបើសិនជា follow គាត់អាចនឹងបានកាដូកុំអត់ follow ដូចខ្ញុំ ស្គាល់ឈ្មោះកនិកា គាត់ follow ខ្ញុំអ្នកនរគ្នាបើសិនជាណៃឆ្លើយសំណួរត្រូវបានទាំងកាដូឲ្យបានលុយប្រាក់ខែមួយខែពេញទៀតនេះគេហៅគេ ស្រោមបិទជាតិពុល មួយអាទិត្យប្រើសេរ៉ូមហ្នឹងប៉ុន្មានថ្ងៃ មួយអាទិត្យប្រើ2ទៅ3ថ្ងៃ ក្រោយពេលដែលប្រើសេរ៉ូមហ្នឹងហើយយើងត្រូវធ្វើមកជាជំហានបន្ទាប់ យើងត្រូវបិទម៉ាស់ហើយលាងលាប skin care ព្រោះយើងលាងសេរ៉ូមជាតិពុលហ្នឹងហើយមុខយើងវាលាងស្អាតចឹងយើងដាក់វីតាមីនចូលលើមុខឲ្យច្រើនទៅមុខយើងឆាប់ស្អាតអបអរសាទរណៃបានសេរ៉ូមលាបជាតិពុលមួយ សប្បាយចិត្ត យកសេរ៉ូមប្រអប់ពិសេសហ្នឹងយកទៅប្រើផុស TikTok 50K 20រៀល 100K បាន50ដុល្លារសេរ៉ូមហ្នឹងមួយតែ13ដុល្លារឯងអាចរកទិញបាននៅគ្រប់ទីផ្សារទាំងអស់ក្នុងប្រទេសកម្ពុជា អ្នកទាំងអស់គ្នាចង់ឲ្យបងកនិកាទៅសាលាណាទៀតអ្នកទាំងអស់គ្នា comment នៅក្រុមនឹងមក OK ស្គាល់ចៃកានិកា អត់ follow សោះ សូមដាំញ៉ាឲ្យគាត់ follow គាត់ហើយដើម្បីបានកាដូកុំឲ្យដូចខ្ញុំ ស្គាល់តើចាចកនិកា អ្នកនរគ្នាក៏ follow ខ្ញុំថ្ងៃនេះបើមានកាដូហើយមានប្រាក់ខែទៀតណាអូនឯងដឹងថាអានេះអីគេអត់ អាហ្នឹងប្រាប់ដល់លាបមុខពេលយើងនេះទៅវាស្នាមវាអីទៅយើងលាបមុខទៅយើងទុកចោលមកធូសទៅវាលាងមុខទៅវាភ្លឺបង គេហៅឈ្មោះវាជាអីគេ អឺឈ្មោះអីនេះខ្ញុំទៅមើលវីដេអូមួយថ្ងៃយប់មិញហ្នឹងឥឡូវខ្ញុំភ្លេចបាត់ អាហ្នឹងសេរ៉ូមលាងជាតិពុលតើតម្លៃវាប៉ុន្មាន អឺតម្លៃវា5 10 ទុកពេលឲ្យម្ដងទៀត 2 10 ខអាហ្នឹងមួយ13ដុល្លារ ខ្ញុំចង់ផ្ដាំផ្ញើថាឲ្យគាត់សេកមើលឲ្យពេលឃើញគាត់ឆ្លើយសំណួរហ្នឹងទៅណាដូចខ្ញុំ ស្គាល់ចែកនិកា គាត់ follow ខ្ញុំអ្នកនរគ្នាអានេះអីគេ និងសរោភ្លេចវត្តអីនេះកុំភ្លេចតាមដានគាត់គ្រប់វីដេអូហងបងប្អូន ស្គាល់បងឈ្មោះសុនកនិកា គាត់ follow ខ្ញុំអ្នកនរគ្នាដឹងថាអាហ្នឹងអីគេអត់ រោមលាងជាតិពុល របៀបប្រើមិន អើយើងច្របាច់វាលើមុខហើយអប់ទៅ2 3នាទីហើយលុបចេញទៅឃើញប្រសិទ្ធភាពបង អត់លាបដល់2 3នាទីឯងលាងមុខឲ្យស្អាតលាបវានៅលើមុខទុកចោលប្រហែលជា30វិនាទីណាសេរ៉ូមបដូរពណ៌ពីខ្មៅទៅប្រផេះលាងទឹកចេញបានហើយអបអរសាទរណៃបានសេរ៉ូមលាងជាតិពុលមួយ រំភើប យកសេរ៉ូមហ្នឹងទៅប្រើថតផុសចូល TikTok 50K 20រៀល 100K 50ដុល្លារមកបើកលុយនៅហាងម៉ាដាម K បាក់ទូក ខ្ញុំស្គាល់ប៉ុន្តែខ្ញុំអត់សូវតាមដាន បងឈ្មោះអីគេ ឈ្មោះចាកនិកា អត់ follow ហ្នឹង អីគេជួយ follow ចាឯងចឹងបានលុយចាយ ស្គាល់សុនកនិកា គាត់ follow ខ្ញុំអ្នកនរគ្នាតានេះគេ ស្រោមលាងជាតិពុល តើសេរ៉ូមហ្នឹងអត្ថប្រយោជន៍វាអីគេ បាត់មុនបាត់ជាំធ្វើមុខយើងអាឡង smooth ចឹងចា សុំមកចំណុចទៀតវាផ្ដោតលើអីគេ លាងជាតិពុលចេញពីមុខបាត់មុនសាច់មុនកាម អបអរសាទរគាត់ឈ្នះសេរ៉ូមលាងជាតិពុលមួយ ស្មៃចិត្ត អូនអូនផ្សេងទៀតចង់ឲ្យបងទៅទីតាំងសាលាណា comment នៅក្រោមហ្នឹងមកណា